បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតែងតែនិយមតាមដាននៅព័ត៌មានថ្មីថ្មីនិងជំនឿដឹងផ្សេងផ្សេងបាទតាមរយៈបណ្ដាសង្គម YouTube កណាពេលនេះផងដែរក៏សូមវិលត្រឡប់មកជួបគ្នាសាជាថ្មីទៀតហើយជាមួយនឹង Channel Medium View របស់ខ្ញុំបាទក៏សូមធ្វើការលើកយកនៅព័ត៌មានថ្មីមួយដែលមានចំណងជើងថាបាទលើកនេះដឹងខ្លួនតន់លីសាចេញមកសុំតោប្រសិនមានកំហុសរឿងម៉ូតសក់ក្រងក្នុងបទមនីបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមចុចសែម្នាក់មួយបាទ Subscribe បាទជាវនៅរូបគណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយសម្រាប់ដូចតទៅនេះបាទថ្មីថ្មីនេះលីសាចេញបទចម្រៀងនៅក្នុងអាល់ប៊ុមទូរបស់នាងដែលមានឈ្មោះថាឡាលីសាកំពុងតែទាក់ទាញចំណាប់អារម្មណ៍មហាជនជាខ្លាំងជាពិសេសបទមនីនេះបានចេញវីដេអូបទចម្រៀងជា2វគ្គផងដែរដែលវគ្គទី1គឺជាវីដេអូផ្លូវការនិងវគ្គ1ទៀតជាវគ្គ B ឬ B CD ក្រោយពីចេញបទមនីវគ្គ B CD រួចមកតារារ៉េបរូបនេះបានធ្វើការសំណេះសំណាលជាមួយអ្នកគាំទ្រនៅក្នុងការ live បន្តផ្ទាល់លីសាចាប់អារម្មណ៍ទៅលើ fan ម្នាក់ដែលប្រាប់នាងអំពីការព្រួយបារម្ភទៅលើម៉ូតសក់របស់នាងនៅក្នុង MV ផ្នែក B CD ដែលទើបនឹងចេញនេះមិនតែប៉ុណ្ណោះលីសាបានសុំឲ្យក្រុមការងាររបស់នាងបន្ថែមពេលវេលាទៅ6នាទីដើម្បីជជែកជាមួយ fan ដោយតាមពិតនាងត្រូវឡាយតែ90នាទីប៉ុណ្ណោះតារាស្រីនេះបានយកចិត្តទុកដាក់ជាខ្លាំងទៅលើការព្រួយបារម្ភរឿងម៉ូតសក់ដែលខ្លាចប៉ះពាល់វប្បធម៌ក្នុងបទចម្រៀងថ្មីនេះលើពីនោះនាងបាននិយាយសុំទោសទៅកាន់អ្នកគាំទ្រប្រសិនបើនាងបានប្រព្រឹត្តសកម្មភាពអ្វីខុសឆ្គងហើយគ្មានបំណងបង្កឬចង់ប៉ះពាល់អ្នកណានោះទេនៅក្នុងការ live សំដៅនៅក្នុងនោះលីសាបាននិយាយថាខ្ញុំមិនបានដឹងទេដោយថាខ្ញុំគ្មានបំណងអាក្រក់អីដែរខ្ញុំគិតថាម៉ូតសក់របស់ខ្ញុំវាពិតជាលយខ្លាំងណាស់ប៉ុន្តែខ្ញុំមានអារម្មណ៍មិនល្អទេវាដូចជាខ្ញុំពិតជាសំទោសពិតមែនបើសិនជាណូណាត្រូវឈឺចិត្តពីឬនោះលីសាចំណែកអ្នកគ្រប់គ្រងឬមិនឲ្យលីសាមានអារម្មណ៍មិនល្អទៅលើរឿងនឹងនោះពួកគេគ្រាន់តែព្រួយបារម្ភនឹងចង់ឲ្យតារាស្រីនេះមានការយកចិត្តទុកដាក់ខ្លាចត្រូវបានវាយប្រហារទោះជាយ៉ាងណាក៏ដោយចុងក្រោយលីសាបានសុំទោះពេលនឹងសន្យាថានាងនឹងធ្វើការពិនិត្យឲ្យម៉ត់ចត់មុននឹងធ្វើអ្វីមួយហើយនាងនឹងប្រុងប្រយ័ត្នចាប់ពីពេលនេះទៅមិនឲ្យមានកំហុសនៅពេលក្រោយទៀតបាទបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតាក់ទងជាមួយតារាចម្រៀងរ៉េបដល់3បាទរបស់កូរ៉េខាងត្បូងបានធ្វើការសុំទោសជាសាធារណជនផងដែរបាទចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆ្នេររបស់ខ្ញុំបាទរាល់កំហុសខុសគងទាំងឡាយឬក៏មានពាក្យបាទលើលោកខ្វះខាតចំណុចណាមួយនេះគឺអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាកាន់តៃនិងអភ័យទោសផងបាទសូមអរគុណសូមជម្រាបលា